សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភរិយារបស់លោកវិរៈសនីត្រៃលឹមសៃបងខុសសារទាំងទឹកភ្នែងក្រោយដឹងថាប្តីស្លាប់សូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021នេះលោកវិរៈសនីត្រៃលឹមសៃជាគ្រូបង្វឹកលោតឆាត់យងនិង បានអនុវត្តលោតឆាត់យងបញ្ជាសម្ដែងក្នុងពិធីបិទវគ្គវឿនកំងដោចំនួនទី10វគ្គវឿនឆាត់យងចំនួនទី29និងបើកវគ្គវឿនឆាត់យងចំនួនទី30នៅសាលាវឹកវឿនតបពិសេសដែលចូលហ៊ុនសែនអូរ៉ាល់ខេត្តកំពង់ស្ពឺដោយលោកវិរៈសនីត្រៃលឹមសាយបានខុសបច្ចេកទេស ក្នុងការបញ្ជាឆាត់បានធ្វើឲ្យមានគ្រោះថ្នាក់រងរបួសធ្ងន់បន្ទាប់ពីត្រូវបានអង្គភាពដឹកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺរហូតដល់វេលាម៉ោង12:30នាទីទើបអង្គភាពទទួលបានដំណឹងថាលោកវិរៈសនីត្រៃលឹមសាយបានពលីជីវិតទៅហើយសូមបងប្អូនមិត្តភក្តិរួមចំនួននិងអតីតសិស្សឆាត់យងសិស្សកំងដូទាំងអស់អញ្ជើញ ចូលរួមបនសពតាមប្រពៃណីតាមការគួរសូមបងប្អូនជ្រាបជាដំណឹងហើយទន្ទឹមនឹងដំណឹងដល់ក្រុមបំផុតនេះដែរភរិយារបស់លោកគ្រូលឹមសាយដែលមានគណនី Facebook ថាស្រីដាបានមានក្តីរន្ធត់ចិត្តជាខ្លាំងនឹងបានសរសេរសារទាំងទឹកភ្នែកថានឹកលោកប្តីណាស់បងសំឡាញ់សូមលោកប្តីទៅឲ្យសុខណាលោកប្តីប្រពន្ធស្ដាយចង់រស់នៅជាមួយគ្នា រហូតដល់ចាស់ប្តីសន្យាថាមិនអោយប្រពន្ធពិបាកចិត្តទេតែឥឡូវលោកប្តីអោយប្រពន្ធពិបាករហូនដោយលោកប្តីទៅចោលប្រពន្ធមិនបានលាមួយម៉ាត់សោះនឹងតាមរយៈសារដ៏ក្តុកក្តួលនេះធ្វើឲ្យមហាជនជាច្រើនស្ទើរទប់ទឹកភ្នែកមិនជាប់ក្រោយអានរួញដោយបីស្វាមីជារៀងរហូតគ្មានថ្ងៃវិលត្រឡប់ឡើយ ឧបតវហេតុដល់រន្ធត់នេះធ្វើឲ្យមហាជនជាច្រើនសម្ដែងការសោកស្ដាយដែលបាត់បង់ធនធានមនុស្សដល់ល្អមួយរូបហើយក៏បានចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងដែរចា៎នេះគឺជាសារមួយឃ្លាពីសំណាក់ភរិយារបស់លោកគ្រូលឹមសាយក្រោយពេលដែលដឹងថាស្វាមីទទួលមរណភាពហើយស្រឡាំងកាំងមិនដឹងនិយាយថាម៉េចបានត្រឹមតែហូរទឹកភ្នែង សោកស្ដាយរកអ្វីប្រៀបផ្ទឹមពំបានដោយចាប់ពីថ្ងៃនេះទៅបែកប្តីជារៀងរហូតហើយបានឃើញត្រឹមតែរូបថតតែប៉ុណ្ណោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា